សួស្តីទាំងអស់គ្នាខ្ញុំអ៊ីដែនជាសិស្សអេឆេងមកពីសហរដ្ឋអាមេរិកហើយសួស្តីអេឆេងជួយណែនាំផងហើយអីគេហើយហែងមើលសោះថ្មីពងណែនាំខ្លួននេះអូគ្នាប្រញាប់តាមមុនណាព្រោះគ្នារវល់អញ្ចឹងចាំគ្នាមិនសែកមកហឹងសែកមិនតាមក្រោយគ្នាប្រញាប់គ្នាតោះយកយ៉ាងណាហើយលោកអ្នកបានទស្សនាហើយនៅឈុតខ្លីៗរបស់រឿងលោកស្នេហ៍ចិត្តខាងភាគទី2ដែលយើងបានចាក់ផ្សាយពីសប្តាហ៍មុននៅក្នុងសប្តាហ៍នេះលោកអ្នកនឹងបានទស្សនានៅរឿងលោកស្នេហ៍ចិត្តខាងភាគបន្តគឺភាគទី3ផ្ទាល់តែម្ដងចង់ដឹងថាតើមានអ្វីកាត់ឡើចំពោះនរាចំពោះតួអង្គផ្សេងៗទៀតនៅក្នុងរឿងលោកស្នេហ៍ចិត្តខាងដូច្នេះសូមអញ្ជើញរីករាយនឹងទស្សនាពីកម្មវិធីរបស់យើងនៅភាគទី3រឿងលោកស្នេហ៍ចិត្តខាងដូចតទៅជិះជីដេញដោរហូតតតែខ្លួនឯងខាងជិះជីដេញដោតតែមានរឿងអញ្ចឹងដូច FBI បងខំពន្យល់ក៏អូននៅតែខឹងស្នេហ៍គឺជានិស័យមួយក៏មិនយល់មិនប្រកបតែមនុស្សដែលត្រូវគឺជាអ្នកណាមិនអាចកថាស្នេហ៍ដំបូងបែរត្រូវជាបែកគ្នា Say goodbye អាចជួបជាមួយនឹងអ្នកថ្មីមនុស្សមានសាយខំយល់ចិត្ត Listen up baby លោកដែលបងស្រឡាញ់ជាងគេក៏រូបអូនហើយអូនជាមនុស្សតែម្នាក់នៅក្នុងបេះដូងបងក៏ Don't worry កុំកើតច្រើនឯណា baby បេះដូងបងស្រឡាញ់តែអូនរត់មិនដែរកែប្រែកុំជួយចិញ្ចាំត្រមុខក៏ញ៉ៃដែរបងតើបានទេកុំធ្វើអញ្ចឹងប្រលឹងបងពិតជាយល់ថាអូនចង់ដឹង Okay girl I will do everything you want baby Hit my phone password ប៉ុណ្ណឹងតើបានទេខំស្រឡាញ់ខំគូចិត្តបងឲ្យសិតស៊ូដេញដោតែនៅតែឆ្ងល់រឹតតែនឹកដូចសូមតោអរគុណដូចអ្នកដតីដតីព្រៀបអ្នកចាស់ I thinking អ្នកថ្លៃបង don't like គុំគុំថាបែកពេលដែលយើងឈ្លោះគ្នា I know you know ពេលដែលយើងឈ្លោះគ្នាឈ្លោះគ្នាត្រឹមសង្ស័យគ្នាពុយយល់ប្រាប់គ្នា It's all សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះលោកគ្រូមានដំណឹងតកតងអំពីកម្មវិធី exchange program ដែលបងប្អូនទាំងអស់គ្នាគួរតែត្រៀមលក្ខណៈពីឥឡូវនេះទៅហើយកម្មវិធីនេះផ្ដល់សារៈប្រយោជន៍ច្រើនដល់សាលារបស់យើងដូចជាកម្មវិធីអាហារូបករណ៍ហើយនឹងមានឱកាសជួបជាមួយនឹងសិស្ស exchange មកពីប្រទេសផ្សេងៗផងដែរហើយការប្រកួតនេះគឺមានការជំរុញតែម្ដងទេអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងខិតខំទាំងអស់គ្នាអូខេអូសម្រាប់ថ្នាក់យើងគឺមានឱកាសច្រើនក្នុងការឈ្នះនៅកម្មវិធីនេះដោយសារតែយើងផ្ដោតទៅលើមុខវិជ្ជាទំនាក់ទំនងអន្តរជាតិស្រាប់អញ្ចឹងប៉ះសិនបើសោះយើងចាញ់វាគួរឲ្យអាម៉ាស់មែនទែនយល់បាទមើលស្អីទាញអីទូសាប់អីអីមើលអាពុំភាសាគ្នារឿងប្រកួតមែនគាត់ចង់ប្រាប់ថាបងអាចជួយពួកណៃបានពួកបងជួយចិត្តជួយស្អីស្អាតដូចជារីនីអញ្ចឹងអឺតើខ្ញុំគាត់ថាមិនបាច់ទេព្រោះពួកខ្ញុំអាចធ្វើខ្លួនឯងបាន
អរិបងពួកខ្ញុំទាំងពីរនាក់ត្រូវការឲ្យបងជួយអញ្ចឹងយកលេខទូរស័ព្ទបងទៅតាក់ទងគ្នាអូខេចាំមកផ្លែតបងអ្នកបងមិនដាក់លេខចុះអ្នកមិនទេកុំបងឆេអូខេបងបាយបាយអូយទូរស័ព្ទឯណែណែអាមិនយកទូរស័ព្ទយើងទៅចុចទូរស័ព្ទគ្នាផ្លេចនៅលើតុបាយអូយហែងកុំផ្លេចសែនលេខនឹងឲ្យគ្នាផងណាអូគេដឹងហើយគ្នាអត់ផ្លឹកទេហើយគ្នានឹងព្យាយាមនៅឲ្យឆ្ងាយពីគាត់នឹងថៃកាត់អីមានអីគ្នាគាត់ថាយើងទៅមិនស្គាល់អប៉ៈនឹងអញ្ចឹងយើងគួរនៅតែឆ្ងាយឆ្ងាយពីអប៉ៈនឹងតិចតាហែងក៏អញ្ចឹងដែរកុំនៅចិត្តអប៉ៈនឹងច្រើនពេកតាំងស្អាតតាំងសង្ហាញុំឡើងក្រាស់នេះតែកុំភ្លេចណាលេខហ្នឹងសែនឲ្យគ្នាអើយចឹងអូខេមានតែមួយណាអូខេសបាយបាយណែប្រាំម្ដងទៀតណាសែនឲ្យហ៎ឬអត់អើអាឡូជំរាបសួរអាឡូអាឡូអត់ដល់លេខទឿបានប្របាដល់ហើយហើយចាំមកលេខខ្ញុំទៅមានចាំរឿងថ្ងៃយើងជួបគ្នាដំបូងហ្នឹងហើយចាំតាតាញ៉ាំមិនបាននិយាយប្រាប់តែគេចាំមានថាអីហើយថាមិនចង់មកលេខខ្ញុំចុះគេយើងនិយាយមិនរួមថានឹងគ្នាអីបើចង់បានលេខផងប្របាមែនហ្នឹងហើយមិនរួមថ្នាក់នឹងគ្នាតែជួយទៅផ្លូវខ្ញុំតាផងមិនណាអើហេមិនចេះតែគេចមកពីខ្ញុំរហូតទេមានរឿងអីអ្ហាមកពីអមកពីស្ដាប់រឿងខ្ញុំថ្ងៃមុនហ្នឹងមែនអតែចាំខ្ញុំធ្វើផ្លេចអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅយើងលេងតាក់តងអីនឹងគ្នាទៀតណាអូខេអាអាចង់ទៅណាអើយហេតុអីមកចេញមកខាងហ្នឹងហើយអាហ្នឹងលទ្ធផលមនុស្សជិតដឹងនឹងគេវិញចឹងយល់នៅអេងកុំស្មានថាខ្ញុំហ្នឹងខ្លាចកប៉ះឯងណាអេបើមានការងារស្រឡាយចង់ឲ្យជួយបំភ្លេចខលមកអាចគួតអាឡូអេអឺមានការអីតោះតដងនេះហែងឈឺសែនលេងមកអីណែនៅយើងទៅដឹងហើយដឹងហើយដឹងហើយបានហើយអ
អឺអត់កើតអីទេអូអត់ទេមកអត់ទៅឆើតែបានជួយសអឺអត់អីទេអូអឺចាំមកផ្លែតយកសម្លីនេះសិនណាបាញ់ជាត្រូវការវាអឺបាញ់ទេអឺយកទៅខ្ញុំមាននៅច្រើនទៀតរហូតតតែខ្លួនឯងខាងជួយជីកដេញដោតតែមានរឿងអញ្ចឹងដូច FBI បងខំពន្យល់ក៏អូននៅតែខឹងស្នេហាគឺជានិស័យមួយគិតមិនយល់មិនប្រកបតែមនុស្សណាស់ត្រូវអាអាចង់ទៅណាហើយតែមកទីណាខាងហ្នឹងហើយអាហ្នឹងលទ្ធផលមនុស្សជួយចិត្តដឹងរឿងគេវិញចឹងយល់ណាស់ Girl I put everything you want baby here my phone password but in the back មកខំស្រលាញ់ខឹងគូចិត្តបងអើយសុខសួរដេញដោតែនៅតែឈរព្រឹកតែនឹកដល់រឿងដែរអូននៅតែសង្ស័យខំស្រលាញ់ខឹងកង្វល់ព្រោះខ្វល់ខ្លាចបងមានថ្មីបាទយ៉ាងណាហើយប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនាភាគទី3នៃរឿងលួចស្នេហ៍អ្នកចិត្តខាងឃើញថាភាគទី3ក៏បានបញ្ចប់ទៅហើយបាទដោយការជួចចិត្តដល់អារម្មណ៍ពីប្រិមត្តទស្សនិកជនជាពិសេសអ្នកគ្រប់គ្រងនៅសាច់រឿងលួចស្នេហ៍អ្នកចិត្តខាងផ្ទាល់តែម្ដងភាគទី4នៅបង្ហាញជូននៅសប្ដាហ៍ក្រោយក៏ប៉ុន្តែអ្វីដែលក្នុងពិសេសនៅក្នុងពេលនេះខ្ញុំនឹងបង្ហាញជូននៅភាគខ្លីៗនៃសាច់រឿងលួចស្នេហ៍អ្នកចិត្តខាងភាគទី4ដើម្បីលោកអ្នកបានទស្សនាដូច្នេះរីករាយទស្សនាពីកម្មវិធីរបស់យើងនៅឈុតខ្លីៗនៃសាច់រឿងលួចស្នេហ៍អ្នកចិត្តខាងភាគទី4អឺដល់ផ្ទះខ្ញុំហីអរគុណដែលបានជូនខ្ញុំមកផ្ទះប្រហែលជាម្បាក់ដល់បងឯងហីអត់អីទេតែប៉ិតផ្ទះបងនៅមុខនោះអឺតែប៉ិតយើងនៅបរិយមួយគ្នាសោះអញ្ចឹងបអាសាកុំភ្លេចជួបគ្នាហីមានផោះស្អាតណាស់ហ្នឹងហីមកយើងអត់ដែរដឹងចឹងកាត់អីអូអត់អត់អត់អីហងអឺបាយមកនៅយូរហើយអូឃើញគេដាក់ជួប៉ុន្តែអត់ដែរឃើញគេនៅសិនយើងគ្នាតិចណាហើយមិនមកកើតថាខ្ញុំធ្វើបាបរីនីវិញមកពីមនុស្សយើងនោះវាអាក្រក់ថាមិនខ្ញុំជឿបានឬស្មានតែខ្ញុំហ្នឹងអត់ដឹងថាយូរឯងធ្វើអីខ្លះនៅអាមេរិកមែនហ៎អកូនប្រិមត្តសេនកជនរយៈពេល30នាទីពេញនៃកម្មវិធី Love Secret Series ក៏បានឈានចូលមកដល់ទីបញ្ចប់សាច់រឿងលួចស្នេហ៍នៅចិត្តខាងភាគទី3ក៏បានបញ្ចប់ដូចគ្នានៅឡាយភាគទី4នៅក្នុងសប្តាហ៍ក្រោយយើងនឹងបង្ហាញជូនដល់លោកអ្នកនៅសាច់រឿងលួចស្នេហ៍នៅចិត្តខាងជាបន្តក៏ប៉ុន្តែនៅក្នុងពេលនេះកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់គោរពអរគុណដល់ប្រិមត្តសេនកជនដែលបានតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ចប់យើងសន្យាថានឹងវិលមកជួបគ្នានៅក្នុងសប្តាហ៍ក្រោយរៀងរាល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង7រហូតដល់ម៉ោង7:30នាទីជាបន្តជូនពរលោកអ្នកជួបប្រទះតែសេចក្តីសុខសុភមង្គលគ្រប់ក្រុមគ្រួសារខណៈនេះខ្ញុំបាទសាមើសូមអរគុណនិងសូមគោរពលា
chơi chi đánh đau rồi hốt tỏ tay khuôn ai khăn chơi chi đánh đau tỏ tay miên rương anh chân đôi FBI bong không bồn vô có ôn ở tay khăn là hát cứ chi nước say mùi cất mân vô mân pra cót đã mân ôn đai trẻ rung nơi rồi hốt nó cứ chi nét nà mân ai cứ khá xa nằm buông bài trẻ chi bái nè say goodbye a chup chi mui nang ne thmey mnu mui sai khom yul chae listen up baby lu dai bong sralan ching ke ko rup on hey on chi mnu tam ne nei knong bae dong bong ko dong worry kom ke chran ai na baby bae dong bong sralan ta on road ban dai kae prae kom chuan chin chang tram muk ko nyai dai bong ta ban te kom thua an chang pralang bong pat chi yol tha on chong dang okay girl i with the everything you want baby hear my phone password ban nang ta ban te